Professional Pro KH Official នៅទីថៃបាទសំលេងនៅអត្តបទដកស្រង់បាទខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិយមិត្តអ្នកស្ដាប់តែអត្តបទទី1សែនសោកស្ដាយណាស់ដោយសារតែជំងឺមួយនេះបានធ្វើឲ្យបរិមម្នាក់ទទួលមរណភាពទាំងវ័យក្មេងបាទតើជំងឺអ្វីទៅបាទប្រិយមិត្តបានទស្សនាក្នុងរូបថតហើយឃើញថាបរិមម្នាក់បាទរូបរាងថតបាទសង្ហាមើលទៅនៅក្មេងមែនតែនបាទមិនគួរណាជួបរឿងអកុសលធ្វើឲ្យក្រុមគ្រួសារបាទសោកស្ដាយមែនតែនបាទទីទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2សំមុខហើយបើកបោអត់ស្គាល់ទឹកព្រោះតែចង់ស្រួលខ្លួនឯងមានអីរថយន្ត Highlander ប្រមាណ Range Rover ថ្ងៃក្រោយឲ្យរៀងបាទប្រិមត្តបាទជិះបានទស្សនាហើយបាទករណីបរិសម្នាក់បាទជិះឡានទំនើបណា Range Rover បញ្ជាគេបញ្ជាឯងបាទគេមកស្របឯងនឹងទៅបញ្ជាគេបាទមានអីបាទ Highlander អត់ឲ្យទៅបាទចាប់ play បាទរហូតដល់ថយក្រោយវិញបាទអញ្ចឹងបានថាមិនប្រកាសថាមានឡានទំនើបជិះបាទថ្លៃថ្នូរនោះទេបាទអញ្ចឹងប្រិមត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដូចតទៅចាំសោកស្ដាយណាស់ដោយសារតែជំងឺមួយនេះបានធ្វើឲ្យបរិមម្នាក់ទទួលមរណភាពទាំងវ័យក្មេងឬថាប្អូនអត់កើតអីទេកំពុងតែជិះម៉ូតូកង់3មកផ្ទះក៏ឡើងបារម្ភខំឆាបាយទុកឲ្យប្អូនចុងក្រោយបាយឆារបស់បងបានត្រឹមតែសែនឲ្យប្អូនមកផ្ទះយើងមកវិញណាអូននេះថ្ងៃទី6ខែវិច្ឆិកាឆ្នាំ2022នេះបើយោងតាមប្រភពពីគណៈនៃ Facebook ឈ្មោះថាវណ្ណរតនាបានសរសេរជាសំណេរយ៉ាងក្តុកក្តួលពោលថាគ្រួសារយើងមានទុកជាទម្ងន់ដោយប្អូនប្រុសពៅខ្ញុំបានទទួលមរណភាពនៅអាយុ22ឆ្នាំដោយសារតែជំងឺកាំងបេះដូងសូមបងប្អូនចិត្តឆ្ងាយដែលបានស្គាល់ជ្រាបជាព័ត៌មានសពដាក់តម្កល់នៅផ្ទះបឹងតំពុនជាដំណឹងដ៏ក្រៀមក្រំបំផុតដែលក្រុមគ្រួសារពិបាកទទួលយកណាស់មិនថាថ្ងៃនេះឬថ្ងៃស្អែកមាននរណាម្នាក់ដឹងមុននោះឡើយថានឹងជួបរឿងអ្វីជួបមុខរាល់ថ្ងៃធ្លាប់តែនិយាយលេងសើចសប្បាយជួបជុំគ្រួសារតែពេលនេះគ្មានទៀតទេប៉ិតជាសោកស្ដាយដែលបាត់បង់មនុស្សជាទីស្រឡាញ់ចាញ់ពីរវងគ្រួសារទុកចិត្តមិនបានទេក្រោយទទួលដំណឹងបែបនេះហើយខ្ញុំបាទប៉ិតជាក្រៀមក្រំនិងសូមចូលរួមរំលែកទុកដល់ក្រុមគ្រួសារនេះសពផងសូមអោបញៀនខានបងប្រុសបានទៅសុខណាបាទប្រិមិត្តនេះគឺតកតងនឹងរឿងរ៉ាវដែលបានកាត់ឡើងទៅលើបងប្រុសម្នាក់បាទជិះម៉ូតូធំណាបាទនៅក្មេងមែនតើបានទទួលមរណភាពទៅហើយដោយសារតែជំងឺបាទមិនបានដែលធ្វើឲ្យក្រុមគ្រួសារក៏ដូចជាមិត្តភ័ក្តិបាទមានការសោកស្ដាយមែនតើខ្ញុំបាទមានតែចូលរួមរំលែកទុក្ខដល់ក្រុមគ្រួសារសពសូមអោបញៀនខានបងប្រុសទៅកាន់សុគតិភពកំបីគ្នាឡើយអគុណប្រិមិត្តសូមមកចាប់នៅអត្តបទនេះយើងមកតាមដាននៅអត្តបទមួយទៀតសំមុខហើយបើកបោអត់ស្គាល់ទឹះព្រោះតែចង់ស្រួលតែឯងមានអី Highlander ប្រមាណ Range Rover ថ្ងៃក្រោយឲ្យរៀងការកកស្ទះចរាចរណ៍គឺបានកើតឡើងដោយសារតែមនុស្សមួយចំនួនបើកបោមិនគោរពច្បាប់ព្រោះតែមិនចង់រងចាំបើកឡានរុលប្រជាតបំពេញគន្លងផ្លូវនិងសូម្បីតែបញ្ច្រាស់ទឹះក៏អាចធ្វើទៅបានដោយមិនខ្វល់ពីអារម្មណ៍អ្នកដទៃដែលបើកបោះគោរពច្បាប់សោះឡើយចាក់ស្ដែងដោយករណីមួយនេះពិតជាគួរឲ្យហួសចិត្តខ្លាំងណាស់នៅពេលដែលយើងបានឃើញរថយន្ត Range Rover មួយគ្រឿងបើកបញ្ច្រាស់ទ្រង់ផ្លូវខាងស្ដាំខុសគេខុសឯងដោយមិនដឹងថាចេញមកពីឋានានោះទេតែយ៉ាងណាជាមួយនឹងទង្វើបើកបោះគ្មានស្គាល់ទិសដៅនេះស្រាប់តែរថយន្ត Highlander ដែលបើកទល់មុខមិនព្រមបើកផ្លូវឲ្យឡើយនឹងថែមទាំងស៊ីផ្លេឲ្យបើកថយក្រោយវិញដើម្បីទុកជាការព្រមានថ្ងៃក្រោយបើកបោឲ្យចេះមើលគេកុំយករួចតែខ្លួនទៅយ៉ាងរំភើតែម្នាក់ឯងនោះក្រោយពីបានឃើញហួសចិត្តខ្លាំងពេកមហាជនបានដាក់ចំចំបែបនេះថាមិនប្រកាសថាឡានថ្លៃម្ចាស់ឡានចរិតថ្លៃនោះទេ Highlander ធ្វើបានល្អណាស់ថ្ងៃក្រោយឲ្យរៀងមិត្តនេះគេតកតើនឹងករណីរថយន្ត Range Rover មួយគ្រឿងបាទបើកប្រយ័ត្នទៅគេណាបាទគេមកឆ្កោយឯងនេះទៅតឹងទៅគេបាទចេះតែមានតែម្ដងបានដូចគេថាអញ្ចឹងណាមានឡានទំនើបចេះប៉ុន្តែបាទចរិតមិនថ្លៃថ្នូរអគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្តបទខ្លីទាំងពីរនេះអាប់ជេទីមេត្រីបាទសូមស្វាគមន៍មកកាន់ Channel Pro KH Official នៅទីថ្ងៃបាទសំឡេងនៅអត្តបទដកស្រង់ខ្លីៗចំណុច2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្តបទទី1គួរឲ្យអាសូរណាស់ស្រឡាញ់គ្នាបានដល់ថ្ងៃដឹកសង្សារដើរលេងស្រាប់តែឡានកិនស្រីស្នេហ៍ស្លាប់គួរឲ្យអាសូរបាទប្រិមិត្តបានទស្សនាក្នុងគ្រូថតហើយឃើញថាគូស្នេហ៍មួយគូបាទទៅតែស្រឡាញ់គ្នាបានដល់ថ្ងៃតែប៉ុណ្ណោះបាទជិះដើរលេងកំសាន្តបាទដឹកអូនបងដើរលេងស្រាប់តែអកុសលបាទជួបគ្រោះថ្នាក់ចរាចរណ៍បាទស្លាប់ខាងស្រីបាទអញ្ចឹងបានថាគ្រោះថ្នាក់ចរាចរណ៍មើលមិនឃើញបាទទៀតយើងមកតាមដានលំអិតបន្ថែមអត្តបទទី2លោកខាត់ចេមបើកផលិតកម្មខ្លួនឯងក្រោយប្រកាសចាក់ចេញពីសានដេ
បាទដែលប្រិមិត្តបានដឹងហើយបាទតារាចម្រៀងល្បីឈ្មោះបាទលោកខាត់ជេមម្ចាស់បាត់បាទស្ដាយក្រោយកាលពីកន្លងទៅឃើញថាលោកទទួលបានការគ្រប់គ្រងយ៉ាងខ្លាំងបាទល្បីក៏ក្រៅណាបាទឥឡូវនេះឃើញថាលោកបានត្រៀមបង្កើតបាទផលិតកម្មខ្លួនឯងក្រោយពីបានចាក់ចេញពីផលិតកម្មសានដេបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្តបទទាំងពីរនេះដោយតទៅ សាឡាញ់គ្នាបានដបថ្ងៃទឹកសងសាដែលលេងត្រូវឡានកិនខាងស្រីស្លាប់គួរឲ្យអាសូរគូស្នេហ៍មួយគូទើបនឹងតាក់ទងស្នេហាគ្នាតាម Facebook បានប្រមាណដបថ្ងៃក៏ណាត់ជួបមុខគ្នារួចដឹកគ្នាដើរលេងស្រាប់តែជួបគ្រូអកុសលត្រូវរត់ជន់ដឹកទឹកសុទ្ធមួយគ្រឿងបើកបុកបណ្ដាលឲ្យដួលធ្លាក់យុវតីជាគូស្នេហ៍ចូលទៅក្រោមកងរថយន្តកិនបែកក្បាលស្លាប់មួយរំពេចចំណែកឯខាងប្រុសរងរបួសស្រាលតែហេតុគូស្នេហ៍ចរាចរខាងលើនេះបាន
ហើយបានបង្កហេតុដូចរថយន្តខាងលើបានព្យាយាមបើករថគេចទីតាំងកើតហេតុភ្លាមភ្លាមមួយរំពេចតែម្តងចំណែកឯយុវជនចំណាក់បើកបរម៉ូតូរងរបួសស្រាល ក្រោយបង្កហេតុដូចរថយន្តខាងលើបានព្យាយាមបើករថគេចទីតាំងកើតហេតុភ្លាមៗមួយរំពេចតែម្តងចំណែកឯយុវជនចំណាក់បើកបរម៉ូតូរងរបួសស្រាលក្រោយបង្កហេតុដូចរថយន្តខាងលើបានព្យាយាមបើករថគេចទីតាំងកើតហេតុភ្លាមៗមួយរំពេចតែម្តងចំណែកឯយុវជនចំណាក់បើកបរម៉ូតូរងរបួសស្រាល ក៏បានណាត់ជួបគ្នានឹងបានចេញម៉ូតូដូចគ្នាទៅលេងផ្ទះបងប្អូនតែមិនទាន់នឹងទៅដល់ផងក៏ជួបគ្រោះអកុសលនៅកណ្ដាលផ្លូវបណ្ដាលឲ្យយុវតីជាសង្សារបាត់បង់ជីវិតនៅនឹងកន្លែងកើតហេតុយ៉ាងអនាថធម្មបែបនេះតែម្ដង យុវតីរូបនេះបានបន្តថានៅមុនពេលកើតហេតុរូបគេនឹងយុវតីរងគ្រោះជាសង្សារបានណាត់ជួបមុខគ្នា រួចក៏ដឹកគ្នាដើរលេងដោយធ្វើដំណើរចេញពីម្ដុំសាដីហុយចេញតាមបណ្ដោយផ្លូវហាណូយឆ្ពោះទៅម្ដុំវត្តសំរោងអណ្ដែតក្នុងគោលដៅទៅលេងផ្ទះបងប្អូនលុះពេលធ្វើដំណើរមកដល់ចំណុចកើតហេតុខាងលើក៏ស្រាប់តែត្រូវរថយន្តដឹកទឹកសុទ្ធមួយគ្រឿងបើកមកបុកបណ្ដាលឲ្យដួលម៉ូតូទាំងអស់គ្នាហើយពេលនោះយុវតីសង្សារបានធ្លាក់ចូលទៅក្រោមរថយន្តត្រូវរថយន្តបង្កកិនចំក្បាលបណ្ដាលឲ្យបែកក្បាលស្លាប់នៅនឹងកន្លែងក
ដែលអ្នកបើកបរថយន្តបង្កត្រូវបានសមត្ថកិច្ចនាំយកទៅសាកសួរនិងរៀបចំកសាងទំនំរឿងបញ្ជូនចាត់ការតាមនីតិវិធីច្បាប់ដោយឡែកសាកសពយុវតីរងគ្រោះខាងលើត្រូវបានសមត្ថកិច្ចតាក់ទងទៅក្រុមគ្រួសារមុខទទួលយកធ្វើបន្តតាមប្រពៃណីបាទប្រិមិត្តនេះគឺតាក់ទងនឹងហេតុការណ៍គ្រោះថ្នាក់ចរាចរណ៍ដ៏គួរឲ្យរន្ធត់មែនទែនដែលយុវតីហើយនិងបរិមិត្តបាទទើបតែស្គាល់គ្នាបានដកថ្ងៃបាននាត់គ្នាទៅដើរលេងបាទជួបមុខគ
ียงคันเจมบันเรียบจำบังเกิดในประเทศกัมพูชาของไปฉับฉับขังบกนี้บรรดาปีโลกบันประกาศจะจังปีประเทศกัมสันเดได้เจอประเทศกัมจ้าดาราจำเรียงโลกคันเจมบันเลือกลางท่าประเทศกัมระหว่างโลกคือชุมพลต่อแต่บดองคือคันเจมโปรดักชันได้โลกกำปองตาเรียบจำดำเนินการขนมไปฉับฉับขังบกนี้กู้บัญชาท่าจำเห็นดำบงประเทศกัมนี้คือมีดาราจำเรียงได้เจอคนก้องแต่งใบระหว่างโลกนั่งรุกโลกต่อได้หนึ่งเตรียมบำราอารมณ์ดอตุสเนกจุนโลกรุ่มลักทาประเทศกัมทำไมระหว่างโลกเป็นได้นั่งตัวบ้านกาความโตปีสำนักมหาชนขณะได้โลกกบาลเตรียมจำเรียงทำไมได้เตรียมนั่งจังในปีขังบกนี้กูมันจะท่าดาราจำเรียงโลกเข็มบ้านจำราจะจังปีประเทศกัมสันเดได้จีประเทศกัมได้โลกบาลโจกันอริยะเปจรานชนำกันหลงหมดกาจะจังปีประเทศกัมสันเดดาราจำเรียงโลกในตะบานเกิดการสงสัยท้าโลกนั่งตำนงโจจมวันประเทศกัมฮังมีรู้กันหลงหมดโลกบาล
ានបង្ហាញខ្លួនច្រៀងជាញឹកញាប់លើឆាកតន្ត្រីស្ថានីយ៍ទូរទស្សន៍ហាងមាសយ៉ាងណានៅទីបំផុតខាត់ជេមមិនបានទៅជ្រក់ក្នុងផលិតកម្មថ្មីណាមួយឡើយពោលពេលនេះលោកក៏សម្រេចបើកផលិតកម្មផ្ទាល់ខ្លួនដើម្បីផ្តល់ឱកាសឲ្យកូនកូនរបស់លោកទាំងអស់បានបញ្ចេញសមត្ថភាពខណៈពេលកូនកូនរបស់លោកក៏មានទេពកោសល្យនៅក្នុងវិស័យសិល្បៈក៏ដូចជារូបលោកផងដែរបាទប្រិមិត្តនេះគឺតាក់ទងនឹងលោកខាត់ជេមបានប្រកាសចាក់ចេញពីផលិតកម្ម Sunday ហើយលោកក៏នឹងត្រៀមបង្កើតនៅផលិតកម្មខ្លួនឯងផ្ទាល់បាទសូមអបអរសាទរដែលលោកបាទមានគំនិតច្នៃប្រឌិតបាទបង្កើតជាផលិតកម្មអរគុណប្រិមិត្តសម្រាប់ការតាមដាននៅអត្ថបទខ្លីទីនេះណាប្រូខេអេកអភិសារនៅចិត្តហើយចម្លែកនៅអត្ថបទបាទដកស្រង់ខ្លីៗចំនួន2មកជម្រាបជូនដល់ប្រិមិត្តអ្នកស្ដាប់ដែលអត្ថបទទី1សូមប្រុងប្រយ័ត្នផងស្រីស្រីស្រីស្អាតម្នាក់នេះឈរចាំសង្សារនៅកន្លែងស្ងាត់ស្រាប់តែត្រូវបានបរោះ3នាក់ធ្វើរឿងនៃដាក់អញមកចឹងទៅវិញហើយខ្លួនជាស្រីស្អាតទៅទៀតបែរជាមកឈប់នៅកន្លែងស្ងាត់បែបនេះទៅវិញបាទតើបរោះ3នាក់នោះបាទបានធ្វើអ្វីមកលើនាងបាទទៅទៀតយើងមកតាមដានលំអិតបន្ថែមអត្តវត្តទី2បងប្រែហើយផ្លាស់ប្ដូរស្ទាយម៉ូតសក់ថ្មីកំឡោះតូចលំតិចមេញខ្លាចជាបរោះសង្ហាបាត់រហូតដល់ហ្វេនលាន់មាត់ទៅសាថាបាទតើទៅសើបែបណាទៅបាទប្រិមិត្តបានទស្សនាក្នុងថតហើយកំឡោះតូចលឹមតិចមេងឃើញថាកំពុងតែទទួលបានការចាប់អារម្មណ៍ខ្លាំងពីមហាជនអ្នកគ្រប់គ្រងនៅបាទភាពកំិចកម៉ាលក៏ដូចជាទឹកដមសម្លេងរបស់លោកបាទឃើញថាលោកលេងស្ទាយថ្មីនេះហាក់បីដូចជាស្រស់ស្អាតមែនតើបាទចឹងប្រិមិត្តយើងមកតាមដានលំអិតនៅអត្ថបទទាំងពីរនេះដូចតទៅសូមប្រុងប្រយ័ត្នផងស្រីស្រីស្រីស្អាតម្នាក់អង្គុយចាំសង្សារនៅកន្លែងស្ងាត់ស្រាប់តែត្រូវបានបរោះ3នាក់ធ្វើរឿងនេះដាក់នារីវ័យក្មេងស្រស់ស្អាតម្នាក់ត្រូវបានជនសង្ស័យមានគ្នា3នាក់បានដើរមកធ្វើជាសួរនាំរួចក៏បានឆក់យកទូរស័ព្ទ iPhone 11 Pro Max ពីដៃរបស់នាងរត់គេចខ្លួនបាត់ចោលមកតែម្ដងដែលហេតុការណ៍ខាងលើនេះបង្កឲ្យមានការភ្ញាក់ផ្អើលកាលពីវេលាម៉ោង 1:25 នាទីរំលងអាទិត្យឈានចូលថ្ងៃទី27ខែតុលាឆ្នាំ2022នៅចំណុចគល់ស្ពានអាកាសស្ទឹងមានជ័យតាមបណ្ដោយផ្លូវ